អនុញាតក៏រំដងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងបរិមិត្តទាំងអស់គ្នាជាទីមេត្រីលាក់លែងចិត្តហើយតាមពិតទៅនៅពីក្រោយភាពជោគជ័យម៉ៃរុយមានបុរសម្នាក់នេះជ្រុំជ្រែងដែលត្រូវជាចាថាតាបុរសម្នាក់នេះត្រូវជាអ្វីជាមួយនឹងម៉ៃរុយនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អគារម៉ែរួយគឺជាអ្នកលក់អនឡាញដល់ប្រិយឈ្មោះមួយរុំដែលជោគជ័យខ្លាំងនិងជា reference ច្បាប់សរុបទៀងរហូតមកទល់ពេលនេះម៉ែរួយមានអ្វីៗគ្រប់យ៉ាងមិនខ្វះឡើយដូចជាលុយឡានវិឡាដល់ធំស្កឹមស្កៃព្រមទាំងមានអ្នកគ្រប់គ្រងស្រឡាញ់រອບខ្សែអ្នកយ៉ាងណាមិញក៏មានមហាជនមិនតិចអ្នកនោះដែរដែលកោតសរសើរមិនដាច់ពីមាត់ថា ម៉ៃរួយមិនត្រឹមតែមានរូបសម្ភ័ស្សស្រស់សោភ័ណទេថែមទាំងឆ្លាតពូកែខណៈមានវ័យត្រឹមតែ30ឆ្នាំម៉ៃរួយសល់លុយខ្ទង់លេខដុល្លារអាមេរិកកាន់តែពិសេសនោះម៉ៃរួយចូលចិត្តធ្វើបុណ្យដាក់ទានជួយទៅដល់អ្នកអត់ទីពឹងគ្មានជំរងនិងកិច្ចការនៅក្នុងសង្គមជាច្រើនទៀតទុនតំជាមួយគ្នានោះដែររាជានីច្បាប់สรุปเตียงរូបនេះក៏ធ្លាប់បានបង្ហើប៥ នៅពីក្រោយភាពជោគជ័យដល់ក្រុមហ៊ុននេះគឺម៉ៃរួយមានបុរសម្នាក់ដែលចាំជួយពីក្រោយនោះគឺប្អូនប្រុសបង្កើតម្នាក់ដែលមានឈ្មោះថាដេវីតរទ្ធិយាជា manager ផ្ទាល់ខ្លួនដែលតែងតែចាំលើកទឹកចិត្តជួយជ្រុំជ្រែងងារពេលកន្លងមកធ្វើឲ្យម៉ៃរួយមានភាពកក់ក្តៅ មានការយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូសាហេតុនេះហើយម៉ែរួយកាន់តែមានទំនុកចិត្តនឹងកថាខ្លួនពិតជាមានសំណាងធំណាស់ដែលមានប្អូនប្រុសដ៏ល្អបែបនេះគូលបញ្ជាផងដែលថាកន្លងមកប្អូនប្រុសបងកើតម៉ែរួយលោកដេវីតរទ្ធិយ៉ាធ្លាប់បានទុំលេចារឹកពិតបងស្រីសំណពាត់ចិត្តរបស់ខ្លួនថាម៉ែរួយគឺជានារីម្នាក់ដ៏សែនល្អដែលលោកមិនអាចរៀបរាប់អស់ព្រោះគាត់មានការតស៊ូខ្លាំង ស្រឡាញ់ក្រុមគ្រួសារស៊ូខ្ចីលុយគេដើម្បីឲ្យអ្នកម្ដាយទៅធ្វើប៉ុនផ្គត់ផ្គងប្អូនឲ្យបានរៀនចប់ចុងចាប់ដើមចាត់ប្រកបដោយមេត្តាធម៌ជុលចិត្តចែករំលែកក្តីស្រឡាញ់ទៅកាន់មនុស្សជុំវិញខ្លួនចាពេលនេះដល់អតសញ្ញាណហើយអ្នកដែលនៅពីក្រោយភាពជោគជ័យរបស់ម៉ែរួយម៉ែរួយបានបង្ហើបថាគឺជាបរិសុទ្ធម្នាក់នេះ ដំបងឡើយស្មានថាជាគូស្នេហ៍តាមពិតគឺជាប្អូនប្រុសបង្កើតម្នាក់នេះសយងឃើញថាស្រស់ស្អាតមិនចាញ់ម៉ែរួយនោះឡើយគាត់មានឈ្មោះថាដេវីតរទ្ធិយាបងប្អូនរបស់គាត់ពិតជាស្រឡាញ់យកចិត្តទុកដាក់ចំពោះគ្នាខ្លាំងណាស់ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា